យើងមកមើលពីការដោះកូដទៅលើទូរស័ព្ទដៃ Realme បាទ Realme ផ្នែក3ផ្នែក4នេះបាទដឹកមកអីឥឡូវយើងចូលទៅក្នុង emergency Wi-Fi ជុំ899ត្រង់ជួបហើយយើងចុចទៅលើពាក្យថា software version បាទនេះគឺយើងបានឃើញទៅលើ model របស់វាហើយគឺ OMX 1911ណាអូខេបាទនេះគឺជា model របស់វាឥឡូវយើងធ្វើការយក model វាហ្នឹងទៅ search រកមើលជើង ISP របស់វាអូខេអូខេអញ្ចឹងយើងធ្វើការបាត់បន្ទិនបាទនេះហើយធ្វើការដោះវាចេញ
เ
tôi sẵn có quay gặp luôn hả p màn lại p bốn lại p 4 like đấy p 4 like đây tôi p 4 like nè con mấy nói gọi trong cái p 4 like mà nó p 4 like Huawei mà bạn tôi té xuống con đang lại tốt lắm mà ทอดอะไรบอกอุ้ยหมาโมอยู่Thank you.